ប្រជាពលរដ្ឋមានដីត្រូវឆ្វៀលចេញពីតំបន់3និងទទួលបានបានប្រើប្រាស់និងអាស្រ័យផលប្រាសីទឹកស្ដេចប្រាសីទឹកស្ដេចច្រើនជាងគេទឹកស្ដេចខាប់ជាងគេជម្រើសយកតែសម្ដេចលេខ1 ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងរៀបចំចាញ់បានប្រើប្រាស់និងអាស្រ័យផលជូនដល់ប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់មុនគេដែលមានដីត្រូវកាត់ឆ្វៀលចេញពីតំបន់3ដាក់ចូលតំបន់2ដែលជាប្រជាពលរដ្ឋរស់នៅអចិន្ត្រៃយ៍អាស្រ័យផលរាប់សិបឆ្នាំមកហើយតាំងពីមុនឆ្នាំ2012នេះជាការលើកឡើងរបស់ឯកឧត្តមជាសុផារ៉ាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ក្នុ
ខេត្តពោធិ៍សាត់ក្នុងនោះដែរអាចជាដំជាសុផារ៉ាបានបញ្ជាក់ថាបានប្រើប្រាស់នឹងអាស្រ័យផលដែលក្រុមនឹងចេញជួបប្រជាពលរដ្ឋក្នុងពេលឆាប់ៗខាងមុខនេះកន្លងមកពុំដែលមានបានប្រភេទនេះឡើយក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងរៀបចំរចនាឲ្យដូចគ្នាបែបបទទៅនឹងវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុឬហៅថាបានកម្មសិទ្ធិទាំងទំហំពណ៌និងមានQR code ដូចគ្នាខុសតែការសរសេរអក្សរបានប្រើប្រាស់និងអាស្រ័យផលនិងវិញ្
Freshy winter melon, refreshing cools.